យីថ្ងៃនេះរត់ប៉ាស្អែបនេះហត់ណាស់វើយរកអីជាជាសិនបងឲ្យកាហ្វេតកមួយកែវមកបងជិះស្គាល់ប្រហែលភាគរយដែរបងដាក់50%បានហើយខ្លាចទឹកនោមផ្អែមកាត់ជើង ផឹកកាហ្វេឲ្យមើលប្រាក់ខែខ្លួនឯងផងកាហ្វេអត់ដល់មួយកែវក៏5000ដែរចុះ30ថ្ងៃកូនមើលទៅអស់ប៉ុន្មានអស់មិនតិចទេចឹងបើកាត់បន្ថយបានកាត់បន្ថយខ្លះទៅដើម្បីសល់លុយដល់ចុងខែ អើមែននិយាយត្រូវរបស់វាអញ្ចឹងអ្នកលក់មិនបាច់ដាក់ទេជប់ផឹកហើយ What? ទូរេន1គីឡូតែ8 9មើលទេបើឃ្លានណាស់ទៅញ៉ាំទៅកុំរិះពេក អាមិនវិញកាហ្វេមួយកែវតែ5000វាឲ្យកាត់បន្ថយដល់ត្រេន1គីឡូ8 9ម៉ឺនវាឲ្យទីស៊ីអាណាតាមតាន់ ចុះឥឡូវបងឯងគិតមើលបើបងឯងផឹកតែកាហ្វេចំលក់ត្រេនមិនដាច់បើម៉ែខ្ញុំអ្នកលក់ត្រេនហ្នឹង យីខំតែស្ដាប់វាត្រូវស្អីឡើងលយកាប៉ិតកូនអ្នកលក់ត្រេនសោះអត់ទិញទេ បងឯងកុំរិះពេកបើឃ្លានណាស់ទៅញ៉ាំមើលតើនៅរស់ យីមកកញ្ញោលើអញអត់ទិញអត់ស៊ីអត់អីបាយ